បាទសូមស្វាគមន៍ friend ទាំងអស់ដែលនិយមទស្សនានិងស្ដាប់វីដេអូនៅក្នុង channel ខា Technology សាជាថ្មី។បាទ channel ខា Technology គឺ channel មួយដើម្បីបង្កើតវីដេអូដើម្បីចែករំលែកនូវចំណេះដឹងក៏ដូចជាព័ត៌មានទាក់ទងទៅនឹងរົບយន្តនីតិវិធីក្នុងការជួសជុលរົບយន្តនិងបច្ចេកវិទ្យាថ្មីៗទាក់ទងរົບយន្តប្រចាំឆ្នាំ2019នេះផងដែរ។ឥឡូវនេះគឺឆ្នាំ2019ហើយដូច្នេះបច្ចេកវិទ្យារົບយន្តមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃដោយការមានប្រកួតប្រជែងគ្នាយ៉ាងសម្បើមដៃយ៉ាងណាមិញនៅក្នុងប្រទេសកម្ពុជាយើងឃើញសង្កេតឃើញថារົບយន្តបាទទីផ្សាររົບយន្តកំពុងតែមានឆេងផងដែរក្នុងនោះរົບយន្តថ្មីក៏មានបណ្ដាក្រុមហ៊ុនច្រើនជាច្រើនកំពុងតែមកប្រកួតប្រជែងគ្នាលក់នៅផលិតផលរបស់ខ្លួនបាទចំណែកឯយើងសង្កេតទៅមើលហាងឬក៏ឃ្លាំងរົບយន្តមួយទឹកមួយនោះក៏ឃើញថាប្រទេសកម្ពុជាសម្បូរច្រើនក្រាស់ក្រៃណាស់ដែរបាទបើយើងសង្កេតនៅតាមដងវិថីឬក៏តាមដងផ្លូវវិញនោះប្រទេសកម្ពុជាឃើញថាមានការកកស្ទះមួយចំនួនផងដែរដោយសារតែអត្រានៃការកើនឡើងនៃការប្រើប្រាស់រົບយន្តរបស់ប្រជាពលរដ្ឋខ្មែរក៏ដូចជាប្រជាជនខ្មែរបាទផងដែរដោយឡែកថ្ងៃនេះខ្ញុំបាទនឹងបាទនាំអារម្មណ៍របស់លោកអ្នកឬក៏ខ្ញុំបាទនឹងមានវីដេអូមួយចង់ចែករំលែករបស់លោកអ្នកគឺតកតងទៅនឹងប្រភេទឡានមួយទឹកបាទ Toyota Prius ឆ្នាំ2010បាទដោយមានការពេញនិយមខ្លាំងដែរបាទនៅប្រទេសកម្ពុជាគឺប្រភេទឡានមួយទឹកបាទហើយក៏ខ្ញុំបាទនឹងធ្វើការ review ក៏ដូចជាប្រាប់នៅព័ត៌មានបងប្អូនខ្លះៗតកតងទៅនឹងប្រភេទ Toyota Prius ឆ្នាំ2010នេះនៅនោះមានទាំងតម្លៃមានទាំងប្រភេទ full option half option តើជាប្រភេទយ៉ាងម៉េចយ៉ាងម៉េចបាទបងប្អូនប្រកាសជាដឹងថាតើតើរົບយន្តប្រភេទបាទឆ្នាំ2010បាទ Toyota Prius បាទមួយទឹកនឹងគឺមានតម្លៃប៉ុន្មានបាទបងប្អូនប្រកាសជាដឹងចង់ដឹងថានឹងអាចដឹងតម្លៃទៅគ្រាន់តែយើងទៅរកទិញរកអីទៅវាងាយស្រួលក្នុងការចរចាតម្លៃអីជាដើមបាទតាមរយៈវីដេអូនេះបងប្អូនកំភៃខ្ញុំនឹងបង្ហាញតម្លៃខ្លះខ្លះក៏ដូចជាព័ត៌មានខ្លះខ្លះតាក់ទងទៅនឹងរົບយន្ត Prius បាទ2010នេះផងដែររົບយន្ត Prius គឺជារົບយន្តមួយដែលប្រភេទ Hybrid បាទសន្សំសំចៃថវិកាសន្សំចៃប្រេងឥន្ធនៈហើយក៏និយាយវិបត្តិឋានវិញគឺវាជួយកាត់បន្ថយនៅការពុលបរិយាកាសឬក៏ពុលបរិស្ថានផងដែរបាទដូច្នេះបងប្អូនដែលគាត់ចង់ចំណេញទៅលើសេដ្ឋកិច្ចទៅលើលុយកាក់ថវិកានេះគឺគាត់ប្រកាសជារករົບយន្ត Toyota Prius ប្រភេទ Hybrid នេះមកប្រើប្រាស់ផងដែរបាទអញ្ចឹងយើងដឹងហើយថា Toyota Prius មួយទឹកបាទនៅទីផ្សារកម្ពុជាគឺយើងកំពុងតែមានទីផ្សារយ៉ាងខ្លាំងហើយអត្រានៃការស៊ីសាំងហ្នឹងគឺតិចបំផុតបាទអញ្ចឹងនៅប្រទេសកម្ពុជាគឺមានអត្រានៃបាទម្ចាស់ហាងឃ្លាំងធំៗហ្នឹងគឺនាំចូលរົບយន្តមួយទឹកបាទ Toyota Prius ពីឆ្នាំ2004ដល់2007ហ្នឹងគឺច្រើនមែនទែនហើយតម្លៃវាគឺចាប់ពីចន្លោះពី10,000 ដុល្លារទៅ 16,000 ដុល្លារហើយគឺអាស្រ័យទៅលើតាម option ទៅតាមគុណភាពរបស់ឡានផងដែរបាទអញ្ចឹងបើយើងមើលមកប្រុសឆ្នាំ2010វិញនោះគឺយើងឃើញថាតម្លៃគឺបាទក៏ខ្ពស់ណាស់ដែរបាទអញ្ចឹងបើយើងទៅតាមហាង163ខាសອບហ្នឹងគឺយើងដឹងហើយថាប្រុសមួយទឹកសេរីឆ្នាំ2010បាទមាន2012ហើយក៏មាន2013បាទអញ្ចឹងគាត់បាននាំចូលមកប្រភេទរົບយន្តហ្នឹងគឺឆ្នាំប្រភេទឆ្នាំ2010 2012 2013បាទហើយតម្លៃហ្នឹងគឺគួរសមដែរអញ្ចឹងបងប្អូនដឹងហើយតម្លៃប្រមាណទៅបាទចេញចំពោះប្រភេទប្រុសសេរីឆ្នាំ2010ហ្នឹងមួយទឹកបាទមួយទឹកណាបាទសម្រាប់បងណាមួយទឹកនេះគឺក្នុងស្រុកបើនិយាយថាមួយឡានមួយទឹក used car គឺមានតម្លៃខ្ទង់ប្រហែលជា 26,000 ដុល្លារបាទសម្រាប់ហ្នឹងក៏ផ្នែកប្រភេទ full option ទេបាទចំណែកតម្លៃគឺខ្ទង់ប្រហែលជា 24,500 ដុល្លារគឺប្រភេទ hack full បើនិយាយពាក់កណ្ដាលស្វ័យពាក់កណ្ដាល option អញ្ចឹងណាបាទហើយបើយើងតម្លៃប្រហែលជា 23,000 ដុល្លារហ្នឹងគឺប្រភេទ010ដែរគឺ best option បាទគឺតម្លៃប៉ុណ្ណឹងហើយពីពណ៌សសម្រាប់ពណ៌ទឹកមាសនឹងទឹកបាទពណ៌ទឹកមាសគឺអាចមានតម្លៃទាបជាងនេះប្រហែលជា1500ទៅ2500ដុល្លារបាទគឺអាស្រ័យទៅលើតម្លៃគឺជំរាបមកបើតាអាស្រ័យទៅលើ option ទៅតាមលើគុណភាពរបស់ឡាននេះថាធ្លាប់បុកធ្លាប់ប៉ះពីធ្លាប់អីមូលមិនមូលអញ្ចឹងណាបាទអញ្ចឹងចំណុចពិសេសពិសេសនៅលើប្រភេទរថយន្តប្រុសហ្នឹងសេរីឆ្នាំ2010ហ្នឹងគឺវាយើងអាចសម្គាល់បានខ្លះខ្លះបាទក្នុងនោះមិនខ្ញុំមិនបើសិនជាខ្ញុំឡាន
បាទបើសិនជាមានឡានខ្ញុំអាច review បងប្អូនមើលអញ្ចឹងណាប៉ុន្តែក្នុងនេះវាអត់មានទេអញ្ចឹងខ្ញុំនឹងសុំធ្វើការ review តាមក្រោយគាត់ប្រាប់បងប្អូនណាអញ្ចឹងឆ្នាំ2010វាមានមុខងារលាងសម្អាតកំពូលខាងមុខអញ្ចឹងជាគៀងវិញឃើញមានកន្លែងបាញ់ទឹកលាងនៅអូតូអញ្ចឹងណាហើយវាមាន sensor ចំនួនពេលចូលចតអញ្ចឹងងាយស្រួលឲ្យយើងចូលចតកុំឲ្យខ្លាចប៉ះខ្លាចពីអញ្ចឹងទៅវាប្រាប់ដំណឹងយើងហើយសំខាន់ជាងនេះទៀតគឺមានប្រព័ន្ធសំឡេងបាទបានថាបាសហ្នឹងគឺប្រភេទបាស speaker ហ្នឹងគឺប្រភេទប្រើ JBL សម្រាប់បញ្ញេហ្នឹងក៏ JBL ដែរហើយប្រភេទ premium ទៀតបាទចំណាយឯកៅអីខៃតកុងនេះយើងអាចសេរីអាចចាស់ឡើងខ្ពស់ទៀបមុខក្រោយលឺឆ្វេងស្ដាំអីមុខក្រោយបាទមុខក្រោយលឺក្រោមអីហ្នឹងទៀបខ្ពស់ហ្នឹងគឺមានប៊ូតុងដោយប្រើ motor បាទហើយប្រព័ន្ធនៅតែជាកូនវិញយើងឃើញមានថាឃើញមានប៊ូតុងសម្រាប់ចុចបញ្ជារថយន្តជាអីហ្នឹងបាទដំឡើងវលីមថយវលីមអីហ្នឹងបាទហើយចំណាយលក្ខណៈពិសេសកទេសវិញគឺថា Toyota ព្រះឆ្នាំ2010ហ្នឹងក៏មានកម្លាំងម៉ាស៊ីនមកគូដែរគឺមាន 6.8 បាទហើយបើនិយាយពីស្លាំងវិញនោះគឺមាន4ស្លាំងបីថា4ស្តង់ហើយមានបំពាក់ទៅដោយប្រព័ន្ធម៉ូទ័រអគ្គិសនីបាទដើម្បីជួយកម្លាំងបាទដើម្បីជួយបន្ថែមកម្លាំងឬដើម្បីជួយកាត់បន្ថយនៅការស៊ីប្រេងនឹងឯងបាទហើយជាទូទៅទាំងម៉ូទ័រទាំងម៉ាស៊ីនហ្នឹងគឺអាចបង្កើតកម្លាំងបាន134សេះបាទឯណោះចំណាយកម្រិតស៊ីសាំងវិញបើសិនជាយើងបើកបរនៅក្នុងផ្លូវ100គីឡូម៉ែត្របាទវាស៊ីប្រេងប្រហែលជាអត្រាស៊ីប្រេងវាគឺ 4.6 លីត្របាទហើយចំណាយឯនៅក្នុងក្រុងវិញបាទគឺ100គីឡូម៉ែត្រគឺស៊ីសាំង 4.9 លីត្របាទអញ្ចឹងវាអាចខុសត្រូវគ្នាតិចតួចដោយសារតែក្រុងគឺស្ទះបាទអញ្ចឹងនេះគឺជាការ review ហើយចំណាយឯ Pro Series ឆ្នាំ2012 2013វិញគឺបាទកំពុងតែនាំចូលមកដែរបាទនំវងនាំចូលលក់ជាបន្តបន្តដែរហើយប្រភេទឆ្នាំ2012នេះមានតម្លៃប្រហែលជាបងប្អូនខ្វាយថ្ងៃឆ្នាំ2012មានតម្លៃហ្មងបើ2010មានតម្លៃប៉ុណ្ណឹងហើយបាទ2012គឺមានតម្លៃ27,500ដុល្លារបាទចំណែកឆ្នាំ2013នេះគឺមានតម្លៃប្រហែលជា29,000ដុល្លារគឺប្រភេទ Hudson បាទហើយគឺខ្សែលឺពណ៌ទេពណ៌បាទពណ៌សបាទចឹងនេះគឺជាវីដេអូដែលតកតទៅនឹង review ខាហើយខ្ញុំសង្ឃឹមថាក្រោយពីបានបងប្អូនសម្ដាប់នឹងទស្សនាវីដេអូនេះហើយខ្ញុំជឿជាក់ថាបងប្អូននៅពេលដែលបងប្អូនទៅរកទិញ Toyota ព្រះឆ្នាំចាប់ពី2010ដល់2018ខ្ញុំគិតថាបងប្អូនអាចនឹងងាយស្រួលក្នុងការធ្វើការចតចតតម្លៃហើយនឹងងាយស្រួលក្នុងការមើលខ្លះខ្លះផងដែរបាទសូមអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនលោកស្រីនាងកញ្ញាបាទក្រោយពីបងប្អូនសម្ដាប់ជាមួយនឹងព័ត៌មានជាភាសាខ្មែរសូមបងប្អូនបន្តបងប្អូនអាចទស្សនាឬសម្ដាប់ជាមួយនឹងព័ត៌មានជាភាសាអង់គ្លេសគណៈពេលនេះខ្ញុំបាទសូមអរគុណច្រើនសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនហើយជាពិសេសរកទទួលទានមានបាននៅក្នុងឆ្នាំថ្មីឆ្នាំ2019ជោគជ័យដល់អ្នកគ្នាបាទសូមអរគុណច្រើន Everybody lady and gentlemen welcome back my channel car technology channel car technology create for share about the new car and information about car such as your car technical how to repair car and about the new car for yes for new and 2019 also welcome back my channel again everyone and everybody. So today I have the one video that I want to share to review for everyone and for yeah and for everybody. This video today I review about the Toyota Prius used car 2010 that sold out in Cambodia. So how much is it about the Toyota Prius 2010 used car in Cambodia? Please everyone and everybody, lady and gentlemen, listen and watch this video. Okay, in the Cambodia, a lot of the people so like to buy Toyota Prius 2010 used car for yes for driving. Yeah, for driving you like to buy so much. Okay, Toyota Prius is the top. Yeah, for the top and the sell out a lot of and now this in Cambodia have a lot of the shop for import used car Toyota Prius 2004 and 2000
to 2007. Yeah, maybe the price maybe between 10,000 to $16,000, depend on option or color and quality. Okay, but now we the proofs model, yeah, high model is from 2010. Yes, it's a top car and a lot of the car, and that a lot of the people that like to buy for, yeah, for drive, for rides. Depend on the car shop. Yes, why the 168 car shop? Yeah, that the time is the previous used car is a model 2010 and 2012 or 2013. Okay, depend on the shop. Yes, that used that sell about the used car. Toyota Prius Y168 car shop, and the time is Toyota Prius 2010, 2012, and 2013. About the price is expensive more. For the price is Toyota Prius 2010 used car, and for market. Yeah, for market and a lot of the car shop in Cambodia to sell, maybe the price maybe $26,000 for full option and $24,500 for half full. Yeah, and the price is $23,000 for back option if the color is white, and for the color is gold. Yeah, the price is the price B is different. It's 1,500 to $2,000. Yeah, depend on option and the quality. Now I detail about I tell for everyone and everybody, and the conditional, yeah, special conditional plus series model is a 2010. Yeah, such as we have the headlamp, you have the for washer, yeah, the headlamp either for washer plug, yeah, and the sensor when the parking, yeah, and the speaker is JBL premium, and the chair in all the car is can adjust by the, yes. No. And the steering wheel is they have the button can adjust auto. Now it's specially conditioned Toyota Prius 2010. Is they have the engine power is a 1.8 and 4-cylinder, and have the motor generator can do create the power is 134 HP, and about the level of the gasoline, yeah. Dry in on the road is 100 km, is maybe, yeah, the pay the gasoline is maybe 4.6 liter, and yeah, in the countryside and the city is 100 km, maybe 4.9 liter. Okay, and about the Prius model year 2012 and 2013 that import used car another shop, especially the shop EY168 for model year 2012,
The price may be $27,500, and model year 2013 the price is $29,000. Either half and a full option is the color is white. Okay. Now thank you everyone and everybody, ladies and gentlemen. Now when my speaking English is not good, please correct for me. Yes, my speaking English is I can speak English a little, but I try to speak English because I want to improve my English, and especially I want to share this information to for a lot of people and for a lot of friends, especially friends in the USA and Philippines, Thais, okay, that like to watching all my video. Now I detail for Khmer also, okay. Thank you for watching. Please everyone and everybody subscribe my channel and share my video also. Good luck.